នារយៈពេលប៉ុន្មានទសវត្សរ៍ចុងក្រោយនេះមិត្តរបស់មនុស្សមិនថានៅវ័យកុមារនិងពេលពេញវ័យនោះឡើយបានកើនឡើងជាលំដាប់នៅលើពិភពលោកចូលដល់ពេលពេញវ័យក្លាយជាមនុស្សធំពេញរូបពេញរាងកូនជំនាន់ក្រោយច្រើនតែធំជាងឪពុកម្ដាយពលរដ្ឋដែលមានការលូតលាស់ខ្លាំងមានមាឌធំខ្ពស់ជាងគេគឺជនជាតិហូឡង់បុរសហូឡង់បច្ចុប្បន្នមានមាឌខ្ពស់ជាងបុរសហូឡង់កាលពី150ឆ្នាំមុនប្រមាណជា20សង់ទីម៉ែត្រជាមធ្យមពួកគាត់ធំលឿននិងធំខ្លាំងដោយសារតែរបបអាហារសម្បូរទៅដោយថាមពលនិងសារជាតិប្រូតេអ៊ីនរបស់សត្វនៅក្នុងអំឡុងពេលនៃដំណាក់កាលលូតលាស់ពីព្រោះពួកគេក៏ជាប់ឈ្មោះជាអ្នកទទួលទានអាហារធ្វើអំពីទឹកដោះគោច្រើនជាងគេដែរនៅលើពិភពលោកហើយទន្ទឹមគ្នានោះអ្នកស្រាវជ្រាវក៏សម្គាល់ឃើញថាមានជំងឺរ៉ាំរ៉ៃជាច្រើនដូចជាជំងឺសរសៃឈាមបេះដូងទឹកនោមផ្អែមមហារីកក៏បានលូតលាស់និងកើនឡើងគួរឲ្យចាប់អារម្មណ៍ដែរបើដូច្នេះមានន័យថាមាឌមានឥទ្ធិពលទៅលើសុខភាពមែនឬបើតាមអ្នកស្រាវជ្រាវវិទ្យាសាស្ត្រសុខភាពរបស់មនុស្សមានចំណងតាក់ទងគ្នាខ្លាំងណាស់ទៅនឹងមាឌជាពិសេសជំងឺសរសៃឈាមបេះដូងទឹកនោមផ្អែមនិងមហារីកតែម្ដងគ្រោះកើតជំងឺមហារីកកើនឡើងទៅតាមវ័យនេះជាអ្វីដែលអ្នកស្រាវជ្រាវបានដឹងនិងរកឃើញយ៉ាងច្បាស់លាស់នៅពេលនេះបើតាមអ្នកស្រាវជ្រាវជាច្រើនកត្តាកម្ពស់ក៏ជាហានិភ័យមួយទៀតនៃការអភិវឌ្ឍជំងឺមហារីកដែរកាន់តែខ្ពស់កាន់តែមានហានិភ័យប្រឈមនឹងគ្រោះកើតជំងឺមហារីកចំណងហេតុនិងផលភ្ជាប់គ្នារវាងការមានមាឌខ្ពស់និងហានិភ័យច្រើននៃការកើតជំងឺមហារីកធ្លាប់ត្រូវបានលើកឡើងនៅក្នុងការសិក្សាជាច្រើនកន្លងមកហើយក៏ប៉ុន្តែនៅថ្ងៃនេះអ្នកស្រាវជ្រាវយល់ថាពួកគេបានរកឃើញចម្លើយសម្រាប់មុខពន្យល់បំភ្លឺសាធារណជនបានយ៉ាងត្រឹមត្រូវហើយបើតាមអ្នកស្រាវជ្រាវនៅពេលណាដែលយើងមានមាឌធំកាន់តែខ្ពស់មានន័យថាយើងមានកោសិកាកាន់តែច្រើនដូច្នេះទើបយើងមានសិទ្ធិជាសក្តានុពលកើតជំងឺមហារីកកាន់តែច្រើនដែរនេះជាលទ្ធផលសិក្សាដោយផ្អែកទៅលើទិន្នន័យបានមកពីសហរដ្ឋអាមេរិកអឺរ៉ុបនិងកូរ៉េខាងត្បូងរបស់អ្នកស្រាវជ្រាវជាតិអាមេរិកដែលទើបតែនឹងចុះផ្សាយនៅក្នុងទំព័រទស្សនាវដ្តី Proceedings of Royal Society កាលពីខែតុលាឆ្នាំ2018កន្លងទៅថ្មីៗនេះនៅក្នុងចំណោមជំងឺមហារីកចំនួន23ប្រភេទដែលអ្នកស្រាវជ្រាវបានតាមដានសិក្សាស្វែងយល់អំពីទំនាក់ទំនងជាមួយនឹងកម្ពស់មាន18មុខមានហានិភ័យកើនឡើងស្របទៅនឹងកម្ពស់អ្នកស្រាវជ្រាវបានផ្ដល់សេចក្តីសន្និដ្ឋានទៀតថាមិនថាស្ត្រីឬក៏បុរសទេហានិភ័យជួបគ្រោះកើតជំងឺមហារីកកើនឡើងទៅតាមមាឌមានដូចគ្នាមានកម្ពស់លើសស្តង់ដារ10សង់ទីម៉ែត្រនិងមានហានិភ័យកើនឡើងលើសគេ 10% ដែរជាមធ្យមកម្ពស់ជាស្តង់ដាររបស់ស្ត្រីគឺ1.62 ម៉ែត្រឯចំណែកបុរសគឺ1.75 ម៉ែត្រការសិក្សាក៏បានកាត់យល់ទៀតថាស្ត្រីខ្ពស់មានហានិភ័យខ្លាំងជាងបុរសខ្ពស់ពោលគឺស្ត្រីមានហានិភ័យដល់ទៅ 12% ទល់នឹងបុរស 9% បើតាមប្រធានដឹកនាំការស្រាវជ្រាវនេះហានិភ័យកើតជំងឺមហារីកដែលមានមាឌខ្ពស់ប្រឈមខ្លាំងជាងមនុស្សមានមាឌតូចគឺជំងឺមហារីកស្បែកមេឡាណូមពោះវៀនធំតម្រងនោមផ្ទុយទៅវិញហានិភ័យកើតជំងឺមហារីកក្រពះមាត់និងកស្បូនចំពោះស្ត្រីហាក់មានប្រហែលស្មើៗគ្នាគ្មានពាក់ព័ន្ធទៅនឹងកម្ពស់ឡើយសមត្ថកម្មរបស់អ្នកស្រាវជ្រាវមុនជាច្រើនផ្សេងទៀតក្នុងនោះមានមួយគឺជាការសិក្សារបស់ស៊ុយអែតកាលពីឆ្នាំ2015អ្នកស្រាវជ្រាវជាតិស៊ុយអែតនោះដែលជាពលរដ្ឋមានមាឌធំជាងគេនៅលើពិភពលោកបានបង្ហាញលទ្ធផលការងាររបស់ពួកគេទៅកាន់អង្គសមាជវិទ្យាសាស្ត្រថាមានមាឌធំមានកម្ពស់10សង់ទីម៉ែត្រលើសកម្ពស់មធ្យមនាំឲ្យមានកម្រិតហានិភ័យប្រឈមនឹងជំងឺមហារីកកើនឡើង 10% ចំពោះបុរសនិងដល់ទៅ 10% ចំពោះស្ត្រីមានន័យថាបើស្ត្រីមានកម្ពស់ 1.72 ម៉ែត្រគាត់ប្រឈមនឹងហានិភ័យកើតជំងឺមហារីកខ្ពស់ជាងស្ត្រីកម្ពស់ 1.52 ម៉ែត្រដល់ទៅ 36% ឯណោះកាលពីប៉ុន្មានឆ្នាំមុននោះអ្នកស្រាវជ្រាវបានចេញសេចក្តីសន្និដ្ឋានអំពីកំណើនហានិភ័យសមាមាត្ររវាងកម្ពស់និងជំងឺមហារីកដោយស្មានថាវាបណ្ដាលមកពីអរម៉ូនខ្លះដែលជួយឲ្យមនុស្សមានការលូតលាស់ខ្លាំងនិងមានរាងខ្ពស់
ក៏ប៉ុន្តែការសិក្សាថ្មីចេញចុងក្រោយគេនេះអាចកំណត់សមត្ថកម្មរបស់ខ្លួនដោយវិធីយ៉ាងសាមញ្ញនិងតាមបែបគណិតវិទ្យាតែម្ដងហានិភ័យនៃការកើតជំងឺមហារីកកើនឡើងស្របទៅតាមកម្ពស់មនុស្សក៏ព្រោះតែមនុស្សខ្ពស់មានកោសិកាច្រើនជាងមនុស្សទាបដូច្នេះទើបផ្ដល់ឱកាសច្រើនក្នុងការអភិវឌ្ឍជំងឺមហារីកក្នុងករណីបែបនេះមនុស្សដែលមានមាឌខ្ពស់មិនអាចធ្វើអ្វីដើម្បីជាកិច្ចការពារបានឡើយពីព្រោះគេមិនអាចកាត់បងរួចមាឌរបស់ខ្លួនបានទេកម្ពស់និងដំណើរការលូតលាស់របស់មនុស្សម្នាក់ៗត្រូវបានកំណត់ដោយហ្សែននិងដោយកត្តាអរម៉ូនដែលមានតួនាទីយ៉ាងសំខាន់ក្នុងការលូតលាស់របស់មនុស្សយើងចាប់តាំងពីកំណើតនៅក្នុងផ្ទៃម្ដាយរហូតដល់ពេលពេញជំទង់និងធំដូច្នេះវាគឺជាការសំខាន់ណាស់ដែលយើងត្រូវដឹងថាតើសន្តានមួយណាដែលនាំឲ្យងាយមានជំងឺមហារីកមនុស្សពេញវ័យមិនអាចបញ្ចុះឬក៏ដំឡើងកម្ពស់បានស្រេចតែនឹងចិត្តឡើយក៏ប៉ុន្តែគេពិតជាអាចដំរ៉ែតម្រង់និងទ្រទ្រង់ការលូតលាស់ដោយធ្វើអន្តរាគមន៍ចំណីអាហារជាទូទៅមនុស្សម្នាក់បន្តលូតលាស់កម្ពស់រហូតដល់អាយុ20ឆ្នាំបានខ្ពស់ខ្លាំងឬក៏តិចគឺវាអាស្រ័យទៅលើហ្សែនផងនិងក៏អាស្រ័យផងដែរទៅលើបរិស្ថានគុណភាពនិងបរិមាណចំណីអាហារដែលយើងទទួលទាននៅក្នុងវ័យលូតលាស់គេបានដឹងបន្ថែមទៀតថាក្មេងដែលធ្ងន់ជាងកម្ពស់នឹងធំលឿននិងធំខ្លាំងហើយធាត់នៅពេលចាស់ព្រមទាំងឆ្លងកាត់ដំណាក់កាលលូតលាស់សំខាន់មុនអាយុទៀតនៅក្នុងប្រទេសជឿនលឿនដែលមនុស្សសុទ្ធតែមានមាឌធំនិងធាត់គេឃើញក្មេងស្រីឆាប់ពេញក្រមុំមានរដូវជាលើកទី1នៅអាយុទើបតែ10ឬក៏11ឆ្នាំទល់នឹង15ឆ្នាំកាលពីទសវត្សរ៍មុននេះគឺជាឥទ្ធិពលផ្ទាល់និងប្រយោលនៃរបបអាហារក្នុងវ័យកំពុងធំនិងលូតលាស់និងទៅលើលំនឹងនៃអរម៉ូនផ្លូវភេទដែលក៏ប៉ះពាល់ផងដែរទៅលើរូបរាងការលូតកម្ពស់ការលូតលាស់របស់កោសិកាហេតុដូច្នេះហើយបានជាអ្នកស្រាវជ្រាវអាមេរិកបានលួងលោមមនុស្សមានមាឌធំខ្ពស់កុំឲ្យស្លន់ស្លោនៅពេលឮព័ត៌មានតាក់ទងទៅនឹងហានិភ័យកើនឡើងកើតជំងឺមហារីកឲ្យសោះពីព្រោះរបៀបរបបរស់នៅកាលពីក្មេងនិងវ័យជំទង់ក៏ជាកត្តាដ៏សំខាន់ខ្លាំងណាស់ដែរកំណត់អំពីសុខភាពរបស់យើងនៅពេលដល់វ័យចាស់អ្នកមានមាឌធំមិនត្រូវព្រួយបារម្ភនឹងលទ្ធផលស្រាវជ្រាវនេះទេពីព្រោះកម្ពស់មានឥទ្ធិពលទាបណាស់ក្នុងពេលគណនាហានិភ័យបើប្រៀបធៀបទៅនឹងកត្តាបង្កគ្រោះថ្នាក់ផ្សេងទៀតនៃជំងឺមហារីកដែលមានដូចជាអាយុបារីការធាត់ជ្រុលនិងកត្តាមួយចំនួនផ្សេងទៀតឆ្ងាយណាស់ម្យ៉ាងវិញទៀតថ្វីបើអ្នកមានមាឌខ្ពស់មានហានិភ័យជួបជំងឺមហារីកច្រើនជាងអ្នកទាបបន្តិចមែនក៏ប៉ុន្តែអ្នកខ្ពស់មិនប្រកាសជាអាក្រក់ទាំងអស់ឡើយអ្នកមានមាឌខ្ពស់មិនសូវប្រឈមនឹងគ្រោះកើតជំងឺសរសៃឈាមបេះដូងនិងជំងឺទឹកនោមផ្អែមដោយមនុស្សទាបទេឯអ្នកមានមាឌតូចទាបច្រើនតែមានគ្រោះប្រឈមនឹងជំងឺពាក់ព័ន្ធនឹងសរសៃឈាមដូចជាមានសម្ពាធឈាមខ្ពស់លើសឈាមកម្រិតជាតិខ្លាញ់ក្នុងឈាម LDL កូលេស្តេរ៉ុលមិនល្អខ្ពស់និងជំងឺទឹកនោមផ្អែមមិនថាមាឌតូចឬធំទេសុទ្ធតែមានគុណសម្បត្តិនិងគុណវិបត្តិដូចគ្នាហើយដូច្នេះហើយបានជាអ្នកស្រាវជ្រាវចាប់អារម្មណ៍ធ្វើការសិក្សាច្រើនឡើងអំពីទំនាក់ទំនងរវាងកម្ពស់និងជំងឺរ៉ាំរ៉ៃផ្សេងទៀតនោះ